បច្ចេកទេសទី16សម្រាប់ខ្លនក្កែបវៀនឬដងបាតទល់លមួកប្រព័ន្ធផ្លូវអាហារតាមក្បួនតម្រាវិទ្យាសាស្ត្របុរាណក្បួនតម្រាឱសថបុរាណក្បួនតម្រាថ្នាំខ្មែរចាស់បុរាណលោកប្រើស្លឹកជំពូពន្លៃស្លឹកអំពិលក្រូចសោចនិងអំបិលយកមកស្ងោរហូបបកកាយស័ក្តិសិទ្ធិណា